ើងត្រូវកំចាត់ចោលឲ្យអស់នៅទម្រង់អាក្រក់ដែលមានក្នុងសង្គមចាស់របបរបស់អង្គការមិនត្រូវការការតុបតែងខ្លួនរបស់បងប្អូនមិត្តនារីនារីទេចាប់ពីពេលនេះទៅបងប្អូនមិត្តនារីនារីត្រូវបញ្ឈប់ការតុបតែងខ្លួនហើយងាកមកធ្វើការដើម្បីបម្រើមីគីរបស់អង្គការអង្គការគឺជាគ្រួសារអង្គការនឹងផ្គត់ផ្គង់គ្រប់បែបយ៉ាងដល់បងប្អូនមិត្តនារីទាំងអស់អ្នកខ្ជិលច្រអូសទួកាមេរ៉ាគឺជាខ្មាំងរបស់អបដិវត្តវានៅតែមានទេសតលពួកខ្មាំងស៊ីរូងប៉ុន្តែអង្គការមានផ្នែកម្នាស់អង្គការដឹក